ជំរាបសួរជំរាបសួរជំរាបសួរបងប្អូនទាំងអស់គ្នាសំឡេងយ៉ាងម៉េចដែរសំឡេងជួយប្រាប់វិញផងសំឡេងច្បាស់ទេសំឡេងច្បាស់ទេជួយប្រាប់វិញផងណាបងបងណា Hi Hello ញុំកូនចិត្តនេះខ្ញុំពេលវេលានេះដែរខ្ញុំ live លើកយកបញ្ហាមួយដែលអតិថិជនជួបផ្ទាល់ហើយតកតងទៅនឹងការបង់ប្រាក់ដូចជាតារាងនៃការបង់ប្រាក់ផ្សេងៗដែលគាត់ធ្លាប់មានបញ្ហាកន្លងមកហើយគាត់ក៏មានបទពិសោធន៍ហ្នឹងហើយនៅពេលដែលឃើញការ live របស់នេះខ្ញុំគាត់ក៏សួរនាំបន្ថែមហើយក៏ជាបទពិសោធន៍ក្រោយពីបានស្ដាប់បានមួយបានដឹងហេតុផលខ្លះមកនេះខ្ញុំឃើញថាមានអត្ថប្រយោជន៍ហើយជាពិសេសសម្រាប់អតិថិជនដែលមុននឹងសម្រេចចិត្តធ្វើការបោះរំលោះចង់ឲ្យបងប្អូនទាំងអស់គ្នាមានព័ត៌មានទុកជាមុនងាយស្រួលបងប្អូនធ្វើការសម្រេចចិត្តថាតើគួរបោះរំលោះឬមួយក៏យ៉ាងណាអញ្ចឹងសូមបងប្អូនទាំងអស់គ្នាជួយ share វីដេអូផងយើងចែកអ្នកដែលផ្សេងទៀតដែលគាត់មានចំណាប់អារម្មណ៍ក្នុងការបោះរំលោះឲ្យគាត់មានជាព័ត៌មានខ្លះអញ្ចឹងណាហើយនៅពេលនេះដែរនាងខ្ញុំក៏សូមជម្រាបផងដែរថាគោលបំណងនៃការ live នេះគឺដើម្បីបង្ហាញជូនជាព័ត៌មានហើយឲ្យបងប្អូនងាយស្រួលនៅក្នុងការប្រៀបធៀបតើកន្លែងណាបង់ការប្រាក់យ៉ាងម៉េចកន្លែងណាបង់ការប្រាក់យ៉ាងម៉េចឲ្យបងប្អូនងាយស្រួលធ្វើការសម្រេចចិត្តឲ្យបងប្អូនបានដឹងព័ត៌មានជាមុនចា៎ជាពិសេសនៅ